ចាប់ក្តាមមកចាប់ដាំនេះពីនេះទៅសិតទៅហ៊ុនក្តាមអស់ហ្នឹងមើលហ្នឹងនេះនេះលើហ៊ុននេះចេះហ្នឹងហ្នឹងអត់មានក្តាមចឹងអត់មានក្តាមចឹងហ្នឹងអត់មានក្តាមចឹងហ្នឹងអត់មានសូវក្តាមនេះបានក្តាមមួយដែរនេះក្តាមនេះតោះទៅមានឬក៏មាននេះនេះវានេះអូអីនេះក្តាមសិតតែក្តាមអត់សូវហ៊ានដូចខាងមិញទេសើមមានហ្នឹងហើយ